ជាដំបូងជំរាបសួរគ្រូហើយសួស្តីមិត្តរួមថ្នាក់ទាំងអស់គ្នាអញ្ចឹងខ្ញុំមកពីក្រុមទី2ក្រុមរបស់ពួកយើងនឹងធ្វើ topic តាក់ទងជាមួយនឹង DDoS Attack ជាមួយនឹង Goldeneye អញ្ចឹងវីដេអូនេះខ្ញុំនឹងធ្វើការ install តាក់ទងជាមួយនឹង DDoS Attack ជាមួយនឹង Goldeneye នឹងនៅលើ software OS Ubuntu អញ្ចឹងមុននឹងធ្វើការ install ក៏ដូចជា demo ខ្ញុំសូម brief បន្តិចទៅ DDoS Attack ហ្នឹងវាជា open source tool មួយដែលគេប្រើវាក្នុងគោលបំណង testing ទៅលើ server មានន័យថាយើងបោះ request ទៅកាន់ server ទៅ server ហ្នឹងវានឹងធ្វើការ respond មកយើងវិញប៉ុន្តែការបោះនេះវាមិនមែនបោះដោយ user គាត់ action របស់ user ទេគឺមានន័យថាវា generate ជា request ច្រើនមែនតើឧទាហរណ៍ថាវា fake user មួយហ្នឹងគាត់អាច request បានរហូតដល់ប្រមាណឲ្យ socket អីចឹងទៅមានន័យថា user ម្នាក់ហ្នឹងគាត់ request ទៅកាន់ server 500 request អញ្ចឹងបើសិនយើងបង្កើត 10 នាក់វាទៅដល់ 5000 ឡើងដល់ 5000 request អញ្ចឹងនៅពេលដែលយើង request ច្រើនពេកយើងបោះទៅ server ច្រើនពេក server វា respond អត់ទាន់វាធ្វើ system របស់យើង down ឬក៏កាំងមក flat អញ្ចឹងទៅកាំងភ្លាមៗទៅលុះត្រាតែយើងបិទវាហើយយើង restart វាឡើងវិញបានវិធានការដូចធម្មតាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងតកតងជាមួយនឹង DDoS Attack ក៏ដូចជា DDoS Attack ជាមួយនឹង Goldeneye ហ្នឹងអញ្ចឹងយើងទៅមើលការតកតងជាមួយនឹងការ install ទាំងអស់គ្នាអញ្ចឹងមុននឹង install នៅក្នុងនេះខ្ញុំធ្វើនៅក្នុង Ubuntu ខ្ញុំដូចជា version 24.4.04 អញ្ចឹងមុននឹងធ្វើការ install គឺ verify យើងប្រើនៅ Python version 3.7 ចឹងខ្ញុំសូម check version របស់ខ្ញុំសិនដូចជា PPIU version ចេះអូខេអញ្ចឹងឃើញថាខ្ញុំមាន Python version 2 ហើយនៅក្នុង OS របស់ខ្ញុំហ្នឹងក៏ប៉ុន្តែមួយវា version 3.7 មួយ 3.12 ជា default អញ្ចឹងយើងត្រូវការ make change របស់វាបន្តិចដើម្បីវាដំណើរការជាមួយនឹងរបស់យើងអញ្ចឹងដើម្បីធ្វើការប្រើនៅ Python version 1ច្បាស់លាស់គឺយើងត្រូវធ្វើការ set វាអញ្ចឹងខ្ញុំចូលមកកាន់ directory របស់ខ្ញុំមកខ្ញុំមាន folder មួយហើយខ្ញុំលុប folder នេះចោលនេះគឺជា project ចាស់របស់ខ្ញុំទេខ្ញុំធ្វើការលុបអានេះសិនហើយខ្ញុំបង្កើតនៅ directory ថ្មីមួយទៀតអញ្ចឹងខ្ញុំ name វាថា cyber អញ្ចឹងនៅក្នុងនេះខ្ញុំត្រូវ set specific version នៃ Python មួយអញ្ចឹងមុននឹងធ្វើការ set បានយើងចូលទៅបាត់ terminal សិនចឹងឃើញថាខ្ញុំចូលមកកាន់ខ្ញុំសូមបិទនេះមួយកុំឲ្យវា noise អូខេចឹងយើង check មើលថានៅក្នុងនោះវាអត់ទាន់មានអីទេហើយ Python version អូខេ Python version របស់យើងក៏វាអត់ទាន់ដើរត្រូវដែរអញ្ចឹងដើម្បីវាដើរត្រូវជាមួយនឹងsystem របស់យើងច្រឡំ sorry ដើរជាមួយទៅនឹង Goldeneye នេះគឺយើងត្រូវធ្វើការ set ទៅលើ Python version សិនយើងកំណត់ Python version ណាអញ្ចឹងរបៀបនៅក្នុងការកំណត់ដូចជាគេដាក់ Python py local គេមាន command py local 3.7.4 អូខេ so អ្នកនរគ្នាអាចខ្ញុំសូម clear មួយហើយអាចធ្វើការ check ទៅលើ version របស់វាសិនអូខេឥឡូវវាបាន Python version 3.7.4 នេះអញ្ចឹងនៅពេលដែលបានអញ្ចឹងអ្នកនរគ្នាអាចធ្វើការដូចជាតម្រូវឲ្យអ្នកនរគ្នាធ្វើការ activate ទៅលើគេហៅថា virtual environment អញ្ចឹងខ្ញុំបង្កើតអាហ្នឹងមកដើម្បីងាយស្រួលនៅពេលខ្ញុំចង់លុបវិញវាអត់ប៉ះពាល់ទៅលើ OS របស់ខ្ញុំអញ្ចឹងដើម្បីបង្កើតអាហ្នឹងបានដូចជាគេប្រើនៅ command py -m អូខេ env ជប់នេះគឺជាឈ្មោះរបស់ virtual environment របស់យើង sorry ឃើញនៅខាងមុខនេះគឺ Python សំទោសខាងមុខនេះគឺប្រើ Python ហើយកតុយ m env គឺជា keyword របស់វាហើយកតុយក្រោយគឺជាឈ្មោះ virtual environment របស់យើង no module name env
sorry env virtual environment I guess env okay now យើងសាក់សេះហើយជាងនឹងធ្វើការ activate ទៅលើ virtual environment របស់យើងចូលទៅកាន់ directory មួយនឹងមកហើយយើងចូលធ្វើការ activate ខ្ញុំប្រើប្រមាណខនណាគេសុំទោះចឹងពេលយើងចូលបានហើយយើងធ្វើការ clone ទៅលើ project មួយហ្នឹងចឹងដើម្បីធ្វើការ clone បានយើងចូលទៅកាន់ website របស់ Goldeneye ហ្នឹងមកចឹងនេះយើងមាន website មួយខ្ញុំនឹង copy link ហ្នឹងឲ្យហើយយើងស្រូបមកខាងក្រោមមកអានេះគឺជាការណែនាំដូចជាការ install តាក់ទងជាមួយនឹង Kali Linux ប៉ុន្តែបើខ្ញុំ install តាក់ទងជាមួយនឹង Ubuntu នៅលើ Ubuntu ប៉ុន្តែវា work ដូចគ្នាតែយើងអាច copy link ដើម្បី clone project ហ្នឹងមកពីលើ website official website របស់គេមក yes sorry ជាងនៅពេលខ្ញុំចូលមកហើយខ្ញុំ copy ហើយខ្ញុំ pass link ចូលទៅអូខេហើយអ្នកគ្នាអាចធ្វើការ enter ដើម្បី clone code ហ្នឹងមកអូខេ let's check together អូខេអញ្ចឹងនៅពេលដែលយើងធ្វើការ clone បានជោគជ័យនៅនឹងអ្នកទាំងអស់គ្នានឹងឃើញ directory ថ្មីមួយដែលឈ្មោះថា Goldeneye ហ្នឹងហើយអញ្ចឹងយើងអាច change directory ទៅប្រើគេ command cd ហើយ g tab ទៅអូខេ now យើងឃើញ goldeneye.py អញ្ចឹងនេះគឺជា file ដែលវាធ្វើការ store ទៅលើ tool របស់យើងហ្នឹងខ្ញុំសូម clear មួយសិនអញ្ចឹងប៉ុណ្ណេះយើង success ជាមួយនឹងធ្វើការ successful installation ចឹងបន្តមកទៀតអ្នកគ្នានឹងត្រូវធ្វើការ test ទៅលើ server របស់យើង direction server នៅក្នុង local អានេះគឺយើងត្រូវប្រើវាដោយប្រុងប្រយ័ត្នឬក៏ដែលមានការអនុញ្ញាតដែរដោយសារតែអានេះនៅពេលដែលយើងធ្វើការ attack ទៅវាធ្វើការ down ទៅលើ server ឬក៏អីចឹងដែរអញ្ចឹងជាទូទៅខ្ញុំ test នៅលើ HTTP ឬក៏ local server របស់ខ្ញុំ local machine ដើម្បីវាយើងមើលថាវាដាមិនចឹងចឹងដើម្បីធ្វើការនេះបានយើងចូលមកកាន់យើងត្រូវការ run command មួយចំនួនដូចជាវាត្រូវការយើង run py python keyword របស់វាគឺ python ឈ្មោះ file ហើយគេទុយខាងក្រោយនេះគឺអ្នកនរគ្នាត្រូវយកអា link URL របស់ HTTP យកមកដាក់មកឧទាហរណ៍ថានៅក្នុង local វាមាន local port ហើយគេទុយខ URL អីចឹងទៅជាងខ្ញុំសូមធ្វើការបើកទៅលើ local system របស់ខ្ញុំមួយសិនចឹងដើម្បីបើកបានខ្ញុំសូម check មើលបន្តិចអានេះគឺខ្ញុំធ្វើការ run switch នៅលើ system របស់ខ្ញុំទេដើម្បីចូលទៅកាន់ system បានខ្ញុំធ្វើការបើក switch វាសិនអញ្ចឹងដើម្បី run switch បានខ្ញុំប្រើ command python អ្នកគ្នាកុំយល់ច្រឡំអានេះមិនមែនជា Goldeneye ទេ Goldeneye គឺនៅក្នុងនេះមួយផ្សេងអានេះគឺ system របស់ខ្ញុំទេ system របស់ខ្ញុំវាតម្រូវឲ្យខ្ញុំ run switch ដើម្បីចូលទៅកាន់ system បានអញ្ចឹង command ដែលត្រូវប្រើដូចជា .file config របស់វាមកយើង enter មក oh sorry python udo win let's check អូខ្ញុំ miss បន្តិចខ្ញុំដាក់កន្លែងនេះខុសកន្លែងនេះគឺកតុយ18ទេអូខេ now យើងឃើញថា success ហើយ local server របស់យើងវា run នៅលើ port 8080កតុយខាងក្រោយនេះអញ្ចឹងខ្ញុំចូលមកកាន់ system មកហើយយើងចូលមកកាន់ browser មកហើយយើងបើកទៅលើនេះរបស់យើងអូខេ so ខ្ញុំនេះវាស្រាប់ហើយខ្ញុំគាត់ធ្វើការយកទៅមកទៅ
80 ok chắc nó bây giờ dân ran nó hơi tha system mà dân vì tận nạ ca thòng đà thế dân miền interface dân miền ấy dân tới dân chốt tới nó bây giờ dân chốt tới Visma đừng mua được khoa nào này được khoa thực cảnh server local server hai bên đang spawn ở bên này vậy để dân bà được khoa tới dân tới có phần tác nó bây giờ dân thôi ca attack từ lời ní attack nó cứ vì attack từ lời ta tam dạ dụa này chắc là nếu đồng lời copy từ lời dụa là nó hay dân dùng một phát nên lên Goldeneye anh ấy cứ chỉ là việc nó không cả thạc từ lời này chứ những ai cho cả pa lên trộm đó thì cái tôi dụ ở nhưng đã tập năng thế chẳng nếu bây để nhung run comment papani comment like papani viên cho thôi cả fake request nên thà việc cái request chọn mình tên đây default với đây chỉ vật về fake user hoặc là dot hay là năng socket đây chỉ pram rồi chẳng nhung run papani tới viên đã chẳng nó bây giờ dùng enter này là khi đang khơi nhà thăm nó mà giống này vì load nhảy vậy để xa đi việc bỏ request tới chọn page chứ là bây giờ dùng enter 4 nè khi đang khơi này nó lên đi vì load request tới vì trên này request tới thì ta chọn mình tên hay dùng mở vô đi chẳng dùng xong bật bật đi hay dùng cho tụi mơ nó không system mà dùng với dân chạy mới khơi system và những cái biển đỏ liềm nào đó chẳng hạn nên ok cái nhà việc bạc lên chạy nhé chứ xong thôi cả bật quên tôi mới còn hỏi keng để xa đến bây giờ generate request on page vì ai nhận keng này vì ai nhận keng computer vào nhóm này chứ xong bật vô chứ bây giờ dùng clear với cháu hay em ran sát mấy dan switch với những sát mấy những ai cho tôi check mới trong system ở dưới ok những cái nhà system mà giống như tầm nạ ca thông đà vậy nhé chắc này cái chuyện việc này Goldeneye vì tầm nạ cá chắc này là khi ai test và thang bán từ lờ anh ấy nhưng test là lực khó những ai test tổng những ai test từ lờ online của bạn được có và bộ chỉ này của bạn HTTPS của bạn để ra những việc support đấy chứ video và nhóm tại tôn cho mỗi những ca thạc từ là DDoS Attack cho mỗi những Goldeneye đi chỉ mình tập bản năng hoặc con này là này